ប្រឡងថ្នាក់ជាតិសិស្សចន់លាក់សុទ្ធតែគ្រឿងអេឡិចត្រូនិកຕົកបើកចាក់កាលពីដើមខែមិថុនាកន្លងទៅមានបេក្ខជនជាង9លាននាក់នៅចិនបានចូលរួមប្រឡងថ្នាក់ជាតិ99ដែលជាការប្រកួតប្រជែងមួយដែលស្វាស្វែងព្រោះថាជាការកំណត់គោលដៅជីវិតរបស់បេក្ខជនម្នាក់ៗការប្រឡងនេះសំខាន់ខ្លាំងណាស់ដល់ថ្នាក់មានសិស្សខ្លះលួចយកឧបករណ៍អេឡិចត្រូនិកចូលដើម្បីបើកចាក់ជារៀងរាល់ឆ្នាំសមាគមតែងតែចាប់បានឧបករណ៍ដែលសិស្សលួចយកចូលដោយឃើញមានឧបករណ៍ប្លែកៗជាច្រើនឧបករណ៍ស្ដាប់ដាក់ត្រចៀកឧបករណ៍ wireless ដែលបានច្នៃជាមួយនឹងខ្សែក្រវ៉ាត់ឧបករណ៍ wireless ដែលបានច្នៃជាមួយនឹងនាឡិកាដៃបិចដែលមានបង្កប់កាមេរ៉ានិងឧបករណ៍ទទួលរៀងដូចជាជាលប់វ៉ែនតាបង្កប់កាមេរ៉ាជាមួយនឹងកាក់ដែលជាឧបករណ៍ទទួលឧបករណ៍ទទួលរៀងដូចចរលប់ទូរស័ព្ទនិងឧបករណ៍ទទួលជាច្រើនអាវដែលមានបង្កប់ដោយខ្សែភ្លើងថ្មពីរគ្រាប់ទូរស័ព្ទនិងឧបករណ៍ទទួលក្រុមការងារដែលចាំឃ្លាំមើលសេវា wireless នៅក្បែរមណ្ឌលប្រឡង